កូនអ្នកឪពុកកូនត្រូវចាំជានិច្ចថាការឈ្នះដ៏ក្រៃលែងជាទីបំផុតគឺការឈ្នះចិត្តអាក្រក់របស់ខ្លួនឯងព្រោះហេតុនេះកូនត្រូវវឹកហាត់បង្កប់ខ្លួនឯងឲ្យបានកាលដែលកូនបង្កប់ខ្លួនឯងបានហើយកូនធ្វើអ្វីៗក៏បានសម្រេចដែរឈ្នះខ្លួនឯងវិញប្រសើរជាងកូនអ្នកឪពុកការសម្ដែងជាក្តីគោរពដាក់ខ្លួនឲ្យរំតោនជាមារយាទនៃមនុស្សល្អកូនកុំអួតអាងលើកតម្កើងខ្លួនជាមួយនឹងអ្នកណាអ្នកណាឲ្យសោះព្រោះវាមិនបានឲ្យផលល្អដល់ដំណើរជីវិតរបស់កូនឡើយការលើកតម្កើងខ្លួនឯងមិនមែនជាការគោរពខ្លួនឯងទេ កូនអ្នកឪពុកកូនចូលញញឹមដាក់អ្នកដតីដូចដែលកូនប្រាថ្នាឲ្យអ្នកដតីញញឹមមករកកូនអីចឹងដែរបើកូនញញឹមដាក់កញ្ចក់កញ្ចក់ក៏ញញឹមដាក់កូនវិញនៅពេលកូនខឹងក្រោធនឹងបុគ្គលណាកូនសាកល្បងរត់ទៅឆ្លោះមុខខ្លួនឯងក្នុងកញ្ចក់មើលកូននឹងជួបជាក់នៅក្នុងកញ្ចក់នោះ ពិតជាមិនខានឡើយបើចង់ឲ្យមុខស្អាតត្រូវកំខឹងកូនអ្នកឪពុកការស្រឡាញ់មិនមានដាក់លក់ឡើយបើកូនចង់បានកូនត្រូវធ្វើយកដោយខ្លួនឯងតែកូនឲ្យសេចក្តីស្រឡាញ់ទៅអ្នកដទៃអ្នកដទៃនឹងឲ្យសេចក្តីស្រឡាញ់ត្រឡប់មកដល់កូនវិញបើកូនចង់ឲ្យអ្នកដទៃស្រឡាញ់ពិតៗ សូមកូនធ្វើឲ្យបានតែម្យ៉ាងក៏ល្មមគ្រប់គ្រាន់គឺធ្វើខ្លួនឲ្យគូស្រឡាញ់ស្រឡាញ់អ្នកដទៃដោយមេត្តាជាការប្រសើរកូនអ្នកឪពុករាល់យប់មុននឹងចូលគេងកូនកុំភ្លេចថ្វាយបង្គំព្រះគឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃហើយកូនត្រូវនឹកដល់គុណមាតាបិតាផង ព្រមទាំងអ្នកមានគុណផ្សេងផ្សេងទៀតផងដែរបើកូនធ្វើបានដូចនេះកូននឹងបានចម្រើនហើយសូមកូនកុំភ្លេចតាំងចិត្តមេត្តាដល់សត្វទាំងឡាយផងណាកូនប្រះខ្លួនដេកទៅកុំដេកទទេកូនអ្នកឪពុក បើកូនចង់ស្អាតត្រូវរក្សាសីលបើកូនចង់មានត្រូវឲ្យទានបើកូនចង់ឆ្លាតត្រូវចេះសួរបើកូនរៀនដើម្បីនឹងដឹងអ្វីណាមួយត្រូវរៀនឲ្យដឹងច្បាស់លាស់ពិតប្រាកដកូនអ្នកឪពុករៀនដឹងដើម្បីជួយខ្លួនឯងគឺដើម្បីមានខ្លួនឯងជាទីពឹងខ្លួនឯងបានប្រសើរជាងពឹងអ្នកដទី កូនអ្នកឪពុកភេសិតបានពោលទុកថាអ្នកស្រែបានស្រូវរមែងឲ្យបាយពួកព្រានទាំងឡាយរមែងឲ្យសាច់ពេទ្យព្យាបាលរោគជាកិច្ចចាំបាច់ឲ្យទានសម្រេចនៅលើចិត្តបន់ចំណែកបណ្ឌិតមានពិតក្នុងលោកបានជួបមានជោគព្រោះលោកពលសុនកូនចង់បានអ្វីកុំឲ្យសួយសុនគិតទុកជាមុន សំចូលទៅរកធម្មទានឈ្នះអស់ទានទាំងពួងកូនអ្នកឪពុកកូនចូលសម្ដែងការរីករាយដល់អ្នកដែលឈ្នះកូនគ្រប់ករណីដើម្បីដល់ថ្ងៃក្រោយតទៅនៅពេលដែលកូនឈ្នះគេវិញគេនឹងសម្ដែងការរីករាយមករកកូនដូចគ្នាដែរប៉ុន្តែបើគេមិនបានសម្ដែងការរីករាយមករកកូនទេនោះ កូនក៏គួរសម្ដែងនឹងការយល់ដល់ចិត្តរបស់គេនិងអាណិតគេផងព្រោះគេបានចាញ់តាំងតែពីគ្រាដំបូងដែលគេបានឈ្នះកូនម្លេះគឺចាញ់ចិត្តរបស់ខ្លួនគេនឹងឯងចំណែកកូនវិញគឺឈ្នះចិត្តរបស់កូនដែលជាការឈ្នះដ៏ប្រសើរ មិនមានការតស៊ូណាឲ្យក្រៃលែងជាងការតស៊ូយកឈ្នះចិត្តអាក្រក់របស់ខ្លួនឡើយ
Con nè ốc tóc. Con nơi tì cái lại nà mà gọt đau. Con cho chăm tục. Mình trời thơ khuôn ở miền bà nhà hà. Trời tài thơ khuôn ở ốc bà nhà hà. Công rùa chập tốt nè đất tì. Hời trời tầm con khuôn anh tục ai bà bì. Mình nốt lõ cư mình nốt để chết tu miền khuôn anh. Con nè bụng. Con mình trời nền tê nị dây à cọ bì kroi nè đất tê lai. Rồi bà kê bàn đăng rương hời kê rô mê miền tục. Nâng khăn kraut mà rốt con bình. Rồi bây nơi chùm buộc mốc cọ đau. Bà con chong nị dây vầy. Con trời tăng chất mê ta ở bàn sru sân xóm nị dây. Con complete kết thả. Ở bốc mà đai kế, ở bốc mà đai dương. Bong phổn kế, bong phổn dương. Chị đàm. Nơi tay mà nơi anh ai bà giáp cùng nít. Nơi chỉ mùi nhiệt mất ai bà giáp xâm đầy. Con này ở bốc. Con mình cua cọp bay cát mau đầm bay miên tích đầy tục lùm bạc lai. Con ông vầy khám ếnh. Con trời rốt sức đầy sốc chìa mũi nâng ca sức xa riêng xô. Trôm tật đời riêng đăng nâng rương chì vật. Khăn ông vầy cầm lọc cầm mắm. Con trời rốt nâng sức đầy sốc chìa mũi nâng ca co sang nâng chì vật. Riệp chăm chì vật tật tam ca chạy đăng. Khăn ông phê cực cồn bật đế. Con trời rốt sức đầy sốc chìa mũi nâng chì vật cửa xa. Khăn ông vầy chùa rìa. Con trời rốt nơi sức đầy sốc chìa mùi nâng sức đầy sngọp lời chật. Cà bàn tà nhà nằm màu nơi sức đầy sốc.